ហ៊ុនសែនវាជាអ្នកក្បត់ជាតិប៉ុន្តែវាជាខ្មែរបើគណៈបកសង្គ្រោះជាតិឈ្នះការបោះឆ្នោតឧទាហរណ៍ហ៊ុនសែនចង់ចោះចេញតើប្រពន្ធវាឲ្យចោះឬទេគេទុកវាដើម្បីជំទាវលូឡាដាក់រះតែប៉ុណ្ណោះតែពីក្រោយខ្នងគឺប្រពន្ធវាជាអ្នកបញ្ជាហើយក្រោយប្រពន្ធវាគឺពួកយួន វិចង់បានទឹកដីខ្មែររាប់រយឆ្នាំមកហើយយល់ទេត្រង់នឹងនោះប្រសិនបើខ្ញុំចង់ធ្វើនយោបាយជាយូរមកហើយខ្ញុំវិលត្រឡប់ទៅកម្ពុជាវិញព្រោះមានគេហៅខ្ញុំទៅនៅពេលគេធ្វើកិច្ចព្រមព្រៀងក្រុងប៉ារីឆ្នាំ1961ខ្ញុំមិនចង់ធ្វើអ្នកដឹកនាំទេខ្ញុំក៏មិនចង់ល្បីដែរអ្នកស្មានថាដឹកនាំប្រទេសវាស្រួលឬ បើលោកអ្នកចង់ដើរតាមមេលោកតទៅទៀតក៏អញ្ជើញទៅចុះកុំបបួលគេទៅធ្លាក់ក្នុងរំដៅមរណៈជាមួយផងទោះជាយ៉ាងណាក៏ដោយបើចង់ធ្វើបាតុកម្មអហិង្សាឬការបោះឆ្នោតជាមួយនឹងព្រាយបិសាចក៏ស្រេចតែចិត្តអ្នករួចកុំមកស្រែកយំណាខ្ញុំមិននឹកស្មានសោះថានៅមានមនុស្សផ្កាប់មុខដល់ថ្នាក់នឹង សូមអ្នកកុំភ្លេចថាទឹកដីនេះជារបស់ខ្មែរខ្មែរមានសិទ្ធិការពារមាតុភូមិដែលការប្រើកម្លាំងក៏បានគឺជាច្បាប់ធម្មជាតិខ្មែរមានការអត់ធ្មត់ជាទីបំផុតប៉ុន្តែការអត់ធ្មត់របស់យើងមានព្រំដែនកំណត់ឈ្មោះនេះមិនមែនឈ្មោះខ្ញុំផ្ទាល់ខ្ញុំមិនចូលចិត្តឲ្យគេដឹងសូមបីធ្វើបុណ្យក៏ដូចគ្នាដែរខ្ញុំដាក់ឈ្មោះម្ដាយខ្ញុំខ្ញុំបានបង្កើតអាសយដ្ឋានអ៊ីមែលដើម្បីផ្ញើលិខិតមួយទៅអូនុយ ដើម្បីប្រាប់ពីរបៀបដែលប្រទេសចិននឹងយួនប្រព្រឹត្តអំពើខុសខើទៅលើប្រជាជនខ្មែរហើយប្រាប់ឲ្យពួកវាចេញពីប្រទេសខ្មែរមុននឹងខ្មែរអត់មិនបានប៉ុន្តែបរទេសខ្ញុំមិនសូវទុកចិត្តឡើយណាគេចាប់ប៉ុណ្ណឹងបាទលោកអ្នកនាងគិតយ៉ាងណាដែរយ៉ាងណាក៏ដោយនេះគឺជាសិទ្ធិរបស់លោកអ្នកនាងនឹងចង់គិតល្មិចក៏គិតទៅសូមឲ្យតែជួយបញ្ចេញគំនិត រកផ្លូវចេញឲ្យឃើញដែលជាផ្លូវចេញជាដំណោះស្រាយដែលអាចយកទៅអនុវត្តបានផងបាទអរលោកអ្នកនាងជាទីគោរពរាប់អានព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មិកោនឹងយាងមកតំបន់ Washington DC នៅថ្ងៃចុងសប្តាហ៍នេះគឺព្រះអង្គដែលជាព្រះរាជលេខាធិការផ្ទាល់ព្រះអង្គរបស់សម្តេចសៀហនុ នឹងជួបជាមួយបងប្អូនខ្មែរឯក្រុងវៀនណាគឺនៅជាក្រុង Washington លោកវិស្វករព្រំសុនរាលោកមានសេចក្តីប្រកាសអំពីរឿងនេះដូច្នេះបាទខ្ញុំបាទព្រំសោនរាប្រធានក្រុមប្រឹក្សាភិបាលអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងសូមគោរពអញ្ជើញបងប្អូនញាតិមិត្តនៅទីជិតឆ្ងាយ ទីក្រុង Washington រដ្ឋ Virginia សូមអញ្ជើញចូលរួមវេទិកាសាធារណៈជាមួយវាគ្មិនកិត្តិយសរបះយើងព្រះអង្គម្ចាស់ស៊ីសវត្តធម្មិកោជាអតីតទីប្រឹក្សាសម្តេចនរោត្តមសីហនុស្តីអំពីទំនាក់ទំនងសហរដ្ឋអាមេរិកនិងកម្ពុជាកាលបរិច្ឆេទ ថ្ងៃសៅរ៍ទី21ខែមករាឆ្នាំ2019វេលាម៉ោង9កន្លះព្រឹកដល់ម៉ោង12ថ្ងៃត្រង់ទីកន្លែងនៅប៉ាត្រិកហេនរីឡៃប្រារីលេខ101មេផលស្ទ្រីតអ៊ីស្វៀនណាវីជីញ៉ាហ្សិបលេខ2280 លោកអស់អ្នកនាងអាចទាក់ទងជាមួយខ្ញុំបាទព្រមសៅនរាតាមលេខទូរស័ព្ទ 703-203-4834 703-203-4834 ឬតាមលោកសុខុមសូ 703-989-3969 ឬក៏តាមលោកដឹងយ៉ាប់ 703-675-3997 ឬអ្នកស្រីរ៉ាស៊ីសាយ 240-423-9678 ឬក៏តាមលោកវិបុលទូច
7035 0 7 9 1 1 សូមអរគុណបាទត្រង់ធម្មកោឬតូមីកោតាមដែលអ្នកស្រុកបារាំងគេចូលចិត្តហៅព្រះអង្គគឺជាព្រះភាគិនីគឺក្មួយរបស់សម្តេចសៀនុនិងអ្នកម្នាងម្នេចព្រះអង្គជាបុត្ររបស់ព្រះអង្គម្ចាស់ សម្តេចស៊ីសវត្តមេធាវីហើយនិងព្រះអង្គម្ចាស់ក្សត្រីស៊ីសវត្តណានែតមេធាវីសៀហនុត្រូវជាបងស្រីរបស់មុនិចដែលអ្នកទាំងពីរបានត្រូវខ្មែរក្រហមសម្លាប់ប្រហែលជានៅខែកញ្ញាឆ្នាំ1978គឺមានប្រមាណខែសោះមុនដែលយួនចូលមកដេញពួកប៉ុលពត ចេញពីអំណាចនៅថ្ងៃទី23ឆ្នាំធ្នូ1project 15នោះបាទលោកនាងប្រាថ្នាចង់ជ្រាបយ៉ាងណាសូមអញ្ជើញបាទនៅឯប៉ាណាល័យក្រុងវៀនណាបាទមែនទេនៅក្បែរក្បែរផ្ទះចាស់របស់ខ្ញុំដែលឥឡូវដូរទៅនៅកន្លែងឆ្ងាយហើយបាទឥឡូវនាងទីមេត្រីថ្ងៃនេះកម្មវិធីផ្សាយរបស់យើងក៏មានគ្រឿងក្រៅកូកូក៏ហើយដូច្នេះខ្ញុំសូមមិនពីនេះពីនោះច្រើនពេកទេតែមុននឹងបន្តអានសៀវភៅរឿងពីរបបផ្ដាច់ការមកប្រជាធិបតេយ្យរបស់លោក ជីនសាបលោកសាស្ត្រាចារ្យជីនសាបខ្ញុំសូមនិយាយពីរឿងលោកសំរងស៊ីបន្តិចទៅចុះពេលនេះមើលតាមស្ថានភាពហើយលោកអស់សង្ឃឹមថានឹងបានត្រឡប់ទៅស្រុកខ្មែរវិញដើម្បីទៅចូលរួមការបោះឆ្នោតសកលនៅឆ្នាំ2016នោះហើយព្រោះលោកត្រូវអាខ្វាងវាប្តឹងច្រើនករណីខ្លាំងណាស់បាទក្រៅពីបណ្តឹងផ្សេងៗដែលតុលាការទីញមោងរបស់វាកាត់ក្តីកំបាំងមុខឲ្យលោកជាប់គុកជាប់ច្រវាក់ទាំងដែលស្ដេចទីញមោងបានប្រកាសអភ័យទោសឲ្យទៅហើយនោះ ក៏នៅមានបណ្ដឹងថ្មីទៀតតាំងពីអាចង្រៃខ្វាងវានឹកឃើញបាទវានឹកឃើញរឿងលោកសំរងស៊ីទៅចោទថាវាបានទិញឬជួលគេឲ្យไลค์ Facebook របស់វាហ្នឹងបាទវាថាមែនទែនមិនមែនអញ្ចឹងទេទៀលលុយប្រមាណលានរៀលដល់20ប្លាយលានរៀលហើយបណ្ដឹងមួយទៀតដែល លោកសំរងស៊ីបានចោទថាអាខ្វាងវាសោកមីធីសវណ្ណបុប្ផាមកលៀនរៀលឲ្យធ្វើសកម្មភាពបំបីបំបាក់សង្គ្រោះជាតិនោះទៀតបាទសរុបសេចក្តីទៅឃើញថាឱកាសបានទៅចិនដីខ្មែរស្មើនឹង 0 ហើយថែមអាដេរីឆានវាប្រកាសដូចនេះទៀតមានខ្លះ เล่นจมวยเกเล่นมาดองเฮ้ยมาดองเตี้ยจักกันเลยที่กาจักกันเลยดอกกี่เตี้ยวนแผลกับเรียงเลิกเกเลิกเกอ่าแล้วส่งคมสังเกตมั้งขย่อมปากกะบ่าขย่อมเฮ้ยเจ้าฮัตเลคานเลิกเล่นโตอ้อยนานาขย่อมนั่งกัดได้สนามขย่อมกวาดเจ้าตบรองนายจำไหมเมียนไอ้ก่อนไอ้เมียนไอ้ก่อนไอ้คือนายไอ้หนักหนักนายไอ้เธอใส่จมูกขย่อม ผู้เปิลไฮโอนดอลจะเติบประมาณกับเลี้ยงเติบเติบในยีปังหัวปังหัวมีดเมียนแต่ทำไมเต้แต่อาจรูปบ้านยีขึ้นบ้านเพิ่งบอลที่บ้านปั่นใจเติบตั้งเติบเพิ่งรบเอาไอ้กัดจมลุยเวทีใจยังเต้ขย่อมปากกัดจูนในเฮ้ยบ่าวเปิลหน้าเฮ้ยโหเลิกตีปีเฮ้ย เลิกตีใบหุ่นแซนนั่งกัดใจครูนายกวาดเจ้าอาเต้นี่จะซาจงชะนำแผลไปเอาไอ้กูโค้ดไหมเล่นกงกังกังกงเล่นเรื่องไอ้สมโตไงมาเพย์ประมวลใครดอบแต่เจไอ้ไงดอบมวยไงดอบใครดอบมวยเฮ้ประดามมาเฮ้ยแต่ท่าอาเต้แต่โชว์มา เต้เก็บกายรถอันนั้นคือเอารถต่อเถียจ้ะขยำอัตรกาเธอเพียบจอมได้จอมได้ด้วยการบ่าเรื่องเวบานี่แต่ให้ตาลูกซ้ำรังซีเมนจมเรือไว้ทิศแล้วกูแต่กิดกูช่วยสกรรมมาเพียบดูลรุมลุ่ม
របបផ្ដាច់ការនៅភ្នំពេញពីក្រៅប្រទេសទៅព្រោះថាដល់ពេលហើយបាទរោគផ្លូវផ្សេងពីការជួលទៅបោះឆ្នោតបានហើយលោកមានខ្សែរយៈច្រើនដូច្នេះគួរតែចាប់ដើមបំផុសបំផុលនៅក្រៅប្រទេសទៅបើមិនធ្វើអ្វីទេនឹកស្មានថាមានផ្លូវជានេះគ្នានឹងពួកហ៊ុនសែនឬអាយុក៏កាន់តែច្រើនណាស់ហើយ តែក៏នៅមិនទាន់ជាឧបសគ្គអីធំធំក្នុងមហិច្ឆតាបានគ្រប់គ្រងប្រទេសនោះទេតែលោកត្រូវជួយរំដោះប្រទេសពីកណ្ដាប់ដៃដល់អាសោចរបស់ពួកខ្ញុំគញ្ជះបរទេសនោះជាមុនសិនខ្ញុំថាបើសំរងស៊ីធ្វើពើជានាយកិច្ចរំដោះមាតុភូមិពីក្រៅប្រទេសដែលអំពាវនាវទៅកាន់ប្រជាជនខ្មែរទូទាំងប្រទេសបន្ទាប់ពីបោះអាក្រាតអស់ពិភពលោកឃើញថាពួករបបដេរីឆានមិនមែនជាខ្មែរពិតប្រាកដទេតែជារបាំងផ្សែងរបស់ពួកយួនពួកចិនដែលចូលមកកាន់កាប
ឬក៏បញ្ឈប់សហការជាមួយនឹងពួកផ្ដាច់ការរឿងអស់នេះគួរតែធ្វើទៅបានល្អជាងព្យាយាមចូលទៅចរចាជាមួយនឹងពួកអាមរៈដែលវានឹងចរចាជាមួយក៏ទល់តែវាទល់ច្រកអស់ផ្លូវប៉ុណ្ណឹងទេមុននឹងធ្វើការតស៊ូបែបនេះលោកសំរងស៊ីក៏បីប្រកាសចុះចេញពីតំណែងប្រធានសង្គ្រោះជាតិ ដែលលែងមានប្រយោជន៍អ្វីទៀតហើយនោះដើម្បីការពារបើសិនជាលោកខ្លាចគឺដើម្បីការពារកុំឲ្យអាចង្រៃខ្វាងវាធ្វើបាបកូនចៅនៅក្នុងបកសំលោកសាកល្បងស្រែកប្រមូលខ្មែរទាំងអស់ឲ្យចាប់ដៃគ្នារោគផ្លូវដោះស្រាយអំពីបញ្ហាប្រទេសជាតិជាលើកចុងក្រោយមុននឹងអស់ខ្យល់ទៅបានទេសាមើលមើល ខ្ញុំថាច្បាស់ជាមានខ្មែរដែលគេមានគំនិតមានស្មារតីស្នេហាជាតិហើយគេនៅមានសង្ឃឹមលើការដឹកនាំរបស់លោកសំរងស៊ីបាទដូចជាបងប្អូនអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិផ្កាប់មុខឬមិនផ្កាប់មុខទាំងឡាយនោះបាទមានខ្មែរគេមានស្មារតីស្នេហាជាតិហើយមានសមត្ថភាពគេចូលមកជួយព្រោះនេះជាឱកាសចុងក្រោយហើយ មិនចាំបាច់អំពាវនាវឲ្យខ្មែរចូលព្រៃមកកងមកគីអីដូចស្ដេចសៀនុធ្វើកាលពីឆ្នាំ1970នោះទេព្រោះក៏អស់ព្រៃចូលទៅហើយប្រើវិធីតស៊ូអហិង្សាពិតប្រាកដប្រឆាំងនឹងក្រុមមនុស្សផ្ដាច់ការដែលនៅក្តាប់អំណាចសពថ្ងៃនេះសូមតែម្យ៉ាងទេគឺសូមឲ្យស្មោះត្រង់មានសច្ចៈមានទឹកចិត្តប្ដូរផ្ដាច់អង្អាចក្លាហានចិត្តងាប់ហើយ គួរតែផ្លាស់ប្ដូរចិត្តគំនិតបានហើយលោកអើយខ្ញុំដឹងហើយថាវាទៅមិនរួចទេព្រោះចរិតរបស់លោកវាផ្សេងឧបនិស្ស័យក៏មិនមែនជារបស់លោកដែលនឹងធ្វើបែបហ្នឹងមិត្តខ្ញុំម្នាក់បានប្រាប់ថាគេធ្លាប់ចូលទៅចរចាជាមួយនឹងលោកសំរងស៊ីដែរតែលោកសំរងស៊ីថាធ្វើទៅលោកចាំទទួលធ្វើជានាយករដ្ឋមន្ត្រីឲ្យគេតស៊ូ ឯងខ្លួនឯងមិនព្រមធ្វើអីសោះចាំតែដើរប្រមូលលុយអញ្ចឹងវាអត់កើតទេបាទបាទខ្ញុំដឹងថាគ្មានសង្ឃឹមដែរតែក៏អត់នឹងមានស្រ័យសុំមិនបានព្រោះលោកសំរងស៊ីអាចធ្វើបានបើសិនជាលោកប្រាថ្នាចង់ធ្វើហើយខ្ញុំគិតថាលោកគួរតែធ្វើផងបាទពីពេលនេះទៅចុងឆ្នាំ 2018 នៅមានពេលរៀបចំផែនការបានច្រើនសន្ធឹកសន្ធាប់ណាស់គឺជំរុញឲ្យខ្មែរ នាំគ្នាទៅបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិឲ្យបានច្រើនលើសលុបដោយការពីឆ្នាំ2013ម្ដងទៀតហើយក្នុងពេលនោះត្រូវអំពាវនាវឲ្យបរទេសគេចូលមកធានាការបោះឆ្នោតបាទដោយដែលលោកវិស្វករព្រំសោនរាបានស្នើគឺធ្វើម៉េចឲ្យបានសហរដ្ឋអាមេរិកបារាំងអង់គ្លេសជប៉ុនអូស្ត្រាលីឥណ្ឌូនេស៊ីហ្នឹងប្រមាណប្រទេសហ្នឹង បាទគេបញ្ជូនអ្នកសង្កេតការអ្នកស្អីទៅស្រុកខ្មែររឿងនេះនិយាយគ្នាបានទេតាចូលទៅនិយាយគ្នាទៅបើសិនជាចង់ឲ្យរឿងវាចប់ទៅបាទ
មកចង់ជួយខ្មែរមែនតាមសតិសញ្ញាក្រុងប៉ារីនោះយាយត្រង់ៗនឹងគេទៅគេច្បាស់ជាជួយហើយបាទគេកំពុងតែរងចាំតែប៉ុណ្្នឹងតើយើងត្រូវថាខ្មែរវាអត់មានមនុស្សទៅនិយាយនឹងគេប្រកបណាពួកអាខ្វាងវាច្បាស់ជារើបំរះពេញទីមិនព្រមចុះចាញ់គឺមិនព្រមបោមុខដូចលើកមុនទៀតទេតែវានឹងចាញ់ គេមិនផុតឡើយប្រជាពលរដ្ឋខ្មែរលោកឆ្អែតឆ្អន់នឹងជីវិតឥតន័យនៅសប្តាហ៍ថ្ងៃនេះក្រោមការដឹកនាំរបស់អាមនុស្សចង្រៃដែលបានតែស្រែកថាប៉ុន្តែគ្មាននរណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែគឺមិនបើនៅក្រោមអំណាចគេឬក៏ថាវាមានតែនៅពីលើក្បាលហ្មងខ្ញុំសូមនិយាយដល់ត្រង់ព្រោះថាចង់ឲ្យនិយាយត្រង់ទៅតាមមកបើត្រង់ទៅតាមមកយើងត្រូវនិយាយត្រង់ហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងខ្ញុំអាចយល់វានឹ
nhâm cái chè kê chăng rồi hốt tớ đào na tiết nè. Nên tớ mà nó chút đấy và thơ anh chăng mà. Bà vía rơ và rơ ban bàn ta vía mình phơ. Để xin nét dừng chặt tục vía thá vía chế mà nó có bạch chết vía mình mến khám ai bà. Cảm ơn sông cổ chết xin nét xin nào đấy. Bù à khoáng vía plan chê chùm nét. Bè nâng. Mà dưỡng có nâng miền hạt phòl cụp cụn. Rồi cả cọc làng to su thuở cả ba bào rứa cả thuở cả to su mình xa hạ ca cho mùi nâng bù à mê bạch cả. Nông rồi dạ bèl chiêng mùi chân năm tiết nì. Cô ta riêp chăm thuở bà nái tìm khuôn bà. Nhưng miền bèl nó tìm khuôn bàn. Được nì. Tìm bì ơi ta mà đong. Mình mên đòi bà tết nâng bà nhà hà thông thông. Bà ấy chìa nằm khía tờ cho cha cho mùi nâng bù à chẳng ráy đôi lượng mùn tiết. There are many ways to skin a cat. Maybe teach around young. Some rap a lot spike mining. Basically, the stripe and hack mining mean plow drown bar. Young eye botch snout, young eye owie, on dry jet kitchui, young eye tossu. ហើយលោកនេះនឹងជាទីមេត្រីបើសិនជាលោកនេះនាងបានស្ដាប់បទសន្ទនាគ្នារវាងលោកហងចក្រាបារមីនិងលោកសាទមហារីពីរដ្ឋអូរីហ្គនពីផតឡែនដែលដើមកម្មវិធីផ្សាយថ្ងៃនេះលោកនេះនាងនឹងជ្រាបថាគណៈនេះជំរុំខៅអ៊ីដាងនៅខេត្តស្រះកែវប្រទេសថៃនោះដែលជាជំរុំជនភៀសខ្លួនរបស់ខ្មែរយើងតាំងពីដើមគេបានបើក ធ្វើជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់មនុស្សទូទៅគឺគេមានកំណត់ថាជាសម្រាប់តែខ្មែរតែម្យ៉ាងនោះទេបាទលោកនាងជ្រាបហើយថាអ៊ុនតាក់បានបិទទ្វារខៅអ៊ីដាងកាលពីខែមីនាឆ្នាំ1993កៅសិបបីក្រោយដែលជនភៀសខ្លួនដែលនៅសេសសល់ជាង10,000ប្លាយអ្នកនឹងត្រូវជម្លៀសទៅសៃធូ រងចាំការធ្វើមេតុភូមិនិវត្តកាលពីដើមខែមិថុនាឆ្នាំតមិញគឺឆ្នាំ2016នឹងនាយកដ្ឋានព្រៃឈើរបស់សៀមរួមជាមួយនឹងកាកបាទក្រហមអន្តរជាតិហើយនឹង UNHCR បានបើកជំរុំខៅអ៊ីដាងធ្វើជាមជ្ឈមណ្ឌលសិក្សាប្រវត្តិសាស្ត្រខៅអ៊ីដាងហើយមជ្ឈមណ្ឌលនេះក៏បានក្លាយទៅជា កន្លែងបង្ហាត់បង្រៀនវិជ្ជាជីវៈដែលជួយឲ្យខ្មែរបង្កើនបំណិនលើកតម្លៃខ្លួនពីកម្មករលក់ពលកម្មសុទ្ធសាធណាទៅជាពលករជំនាញខាងផ្នែកសំណង់ផ្សេងៗបាទនេះគឺជាឱកាសមួយដែលយើងអាចពង្រឹងទឹកចិត្តខ្មែរឲ្យងាកមកគិតគូរពីប្រទេសជាតិលោកមហារីដែលចេញចូលស្រុកខ្មែរញឹកញាប់បានមានប្រសាសន៍ថា ខ្មែរភាគច្រើនសពថ្ងៃនឹងគ្មានពេលគិតគូរពីរឿងប្រទេសជាតិនោះទេព្រោះគេគិតតែធ្វើយ៉ាងម៉េចបំពេញក្រពះគឺឲ្យមានអង្គច្រកឆ្នាំងព្រោះចំណូលនឹងមានតិចដោយខ្មែរភាគច្រើនពុំមានជំនាញខាងវិជ្ជាជីវៈតែកាលបើបានទៅទទួលការអប់រំវឹកហាត់ដោយគ្រូបង្វឹកបង្ហាត់បរទេសមានគុណភាព ពួកគាត់មានឱកាសធ្វើការបានប្រាក់ចំណូលច្រើនគឺពីមុនធ្វើការមួយថ្ងៃស៊ីបានមួយថ្ងៃដូច្នេះត្រូវធ្វើការមួយ7ថ្ងៃតើមានពេលឯណាមកខ្វល់ខ្វាយរឿងស្រុកទេក៏ប៉ុន្តែឥឡូវនេះ
បានទទួលការអប់រំនៅក្នុងជំរំនោះគេអាចធ្វើការបានប្រាក់ខែច្រើនបាទធ្វើការមួយថ្ងៃស៊ីបាន 4-5 ថ្ងៃឯណោះដូច្នេះគេមានពេលសល់ឲ្យគិតគូពីរឿងស្រុកទេយើងឃើញថាជាជាងនាំគ្នាជេឬក៏ខឹងសៀមដែលវាធ្លាប់ធ្វើបាបឬក៏ប៉ះពាល់ដល់ខ្មែរយើងសម័យខៅឌាហ្នឹង អ្នកដែលអាចជួយបានគួរតែអាសាស្ម័គ្របាទអាសាទៅជួយជំរុញកម្មវិធីនៅខៅឌាហ្នេះឲ្យកាន់តែជឿនលឿនរឿងប៉ឹងរឿងមមតទៅមុខទៀតបាទវ៉ូលនធៀរទៅជួយបង្រៀនអ្នកដែលមានចំណេះបាទសៀមឬប្រទេសដែលគេជួយទ្រទ្រង់កម្មវិធីបង្កើតមជ្ឈមណ្ឌលសិក្សារៀនសូត្រពីប្រវត្តិខៅឌាហ្នេះគេមិនខ្វល់ថា យើងនឹងគិតគូររឿងប្រទេសជាតិរបស់យើងឬក៏អត់នោះទេដូច្នេះវានៅនឹងយើងជាខ្មែរម្ចាស់ស្រុកហើយយើងអាចរៀនសូត្រពីការតស៊ូបានទេរឿងនេះវាសំខាន់អញ្ចឹងបាទបាទដើម្បីឲ្យយល់ឲ្យជ្រាបច្បាស់រឿងជំរំនៅខៅឌាងសូមលោកអ្នកនាងស្ដាប់បទសន្ទនារវាងលោកអងចក្រាបារវៃនិងលោកមហារីថ្ងៃនេះហើយនឹងក្នុងកម្មវិធីផ្សាយថ្ងៃស្អែកបាទ អលូននេះជាទីមេត្រីតទៅទៀតនេះខ្ញុំបាទសូមអានសៀវភៅរឿងពីរបបផ្ដាច់ការមកប្រជាធិបតេយ្យបន្តបាទកាលពីម្សិលមិញខ្ញុំបាទអានដល់គ្នានេះបាទការណែនាំទាំងនេះនឹងមានបញ្ចូលផងដែរនៅរបៀបពិនិត្យមើលការណែនាំក្រុមតស៊ូខ្លែងខ្លាយណាមួយដែលអាចចេញពីមជ្ឈដ្ឋានប៉ូលីស ដែលគេរៀបចំឡើងដើម្បីបង្ការជាការញុះញង់ឲ្យក្រុមតស៊ូតបតខុសស្ដីពីការបង្ក្រាបនិងវិធានការទប់ទល់អ្នករៀបចំយុទ្ធសាស្ត្រត្រូវវិភាគមើលការឆ្លើយតបនិងការជិះជាន់ដែលអាចកើតមានឡើងជាពិសេសកម្រិតហិង្សានៃរបបផ្ដាច់ការទៅលើសកម្មភាពនានារបស់ក្រុមតស៊ូប្រជាធិបតេយ្យ ជាចាំបាច់គេត្រូវសម្រេចអំពីរបៀបទប់ទល់តបតឬក៏ជៀសវាងការបង្ក្រាបដែលកាន់តែខ្លាំងដោយមិនចុះញោមយោងទៅតាមយុទ្ធវិធីសម្រាប់កាលៈទេសៈនីមួយៗគេត្រូវចេញសេចក្តីប្រមានដល់សមរម្យទៅប្រជាពលរដ្ឋនិងអ្នករួមតស៊ូអំពីអំពើបង្ក្រាបបន្ថែមពីសំណាក់ពួកផ្ដាច់ការដើម្បីឲ្យអ្នកទាំងនោះដឹងអំពីគ្រោះថ្នាក់នៃការចូលរួមក្នុងការតស៊ូ ប្រសិនបើការបង្ក្រាបមានកម្រិតខ្លាំងក្លាគេគួររៀបចំឲ្យមានជំនួយពេទ្យនៅប្រចាំការសម្រាប់អ្នកតស៊ូដែលរងរបួសតែបានគិតទុកជាមុនអំពីការបង្ក្រាបអ្នកយុទ្ធសាស្ត្រត្រូវគិតគូរអំពីការប្រើយុទ្ធវិធីនិងមធ្យោបាយនានាដែលអាចជួយឲ្យបានសម្រេចវត្ថុបំណងនៃយុទ្ធនាការឬក៏ការរំដោះដែលនឹងជៀសវាងឬក៏មានការបង្ក្រាបដល់តិចជាទីបំផុត ឧទាហរណ៍ការដង្ហែក្បួនបាតុកម្មតាមផ្លូវថ្នល់ប្រឆាំងនឹងរបបផ្ដាច់ការតឹងរ៉ឹងប្រហែលជាធ្វើឲ្យមានការរំជើបរំជួលចិត្តប៉ុន្តែអំពើនេះក៏អាចនាំមកនូវការបាត់បង់ជីវិតបាតុករាប់ពាន់អ្នកដែរទោះជាយ៉ាងនេះក៏ដោយការខូចខាតយ៉ាងខ្លាំងរបស់ពួកបាតុករក្នុងករណីនេះប្រហែលជាពុំបានបន្ថែមការគៀបសង្កត់បន្ថែមទៅលើរបបផ្ដាច់ការជាជាងការនៅផ្ទះ ការធ្វើកូដកម្មនិងអំពើមិនធ្វើសហការពីសំណាក់មន្ត្រីរដ្ឋការពីពេញស្រុកនោះទេប្រសិនបើគេត្រូវការឲ្យមានសកម្មភាពបង្កហេតុដែលអាចនាំឲ្យមានការខូចខាតខ្លាំងនៅក្នុងគោលបំណងយុទ្ធសាស្ត្រណាមួយនោះគេត្រូវតែគិតគូរឲ្យបានហ្មត់ចត់អំពីផលវិបាកនិងផលចំណេញពីសកម្មភាពនេះតើប្រជាពលរដ្ឋ នឹងក្រុមអ្នកតស៊ូនិងប្រកាន់វិន័យនិងអរិយាប័ត្រអហិង្សានៅក្នុងការតស៊ូបែបនេះបានដែរឬទេតើគេអាចទប់ទល់នឹងការបង្កហេតុឲ្យមានអំពើហិង្សាបានដែរឬទេអ្នករៀបចំត្រូវធ្វើផែនការអំពីមធ្យោបាយដែលគេអាចអនុវត្តដើម្បីរក្សាវិន័យអហិង្សានិងរក្សាការតស៊ូនៅចំពោះមុខអំពើឃោរឃៅ តើគេអាចចាត់វិធានការនានាដូចជាការប្រកាសសន្យាសេចក្តីថ្លែងការណ៍នយោបាយខិតប័ណ្ណអំពីវិន័យរបៀបដឹកនាំបាតុកម្មការធ្វើពហិការពីសំណាក់មនុស្សនិងក្រុមដែលគ្រប់គ្រងហិង្សា
bạn đai rư tê. Mê đắc nam tăng lại, cua tài choang chăm chê nít ẩm pi vật tầm miến, nây búa, nẹ nghe bằng cò hẹt, à giông provocateur, đà miên pê sạc cam nhu nhuông, ôi búa bà tô có, pra ẩm pơ hằng xa. Sẽ đây bì ca, bà căn phàn ca dư tờ xa ôi khu chọp. Nó bê đà kê miên phàn ca dư tờ xa, lọ rùi hai nốt. Búa công lăng bà chê tư phát tay, bùm cua bay à rầm. Nói xa tại ca phát đô bình tích bình tuổi rồi bà búa đại ca đà là ai thơ ở kê chong nghĩa rê bì dư tờ xa chùm bòng. Nâng dư tờ xa xâm rạp dư tờ nê ca bì xe nà môi nụ tê. Các nghĩa rê nê, nâng thưa ao y kì bắt đầu ở râm tờ lơ sạc ca mập hiếp thông thông này bà nhà hà mình dòng khăn tờ vinh. Kê mình cua bần đào y ao y tức chất, nóng bêl phìm phìm nô, đôi chì ca rùm chơ phùm chúa chất để xa ẩm bơ khô khâu thamay thamay rồi bà bụng đại ca. Ách bóng vai ở râm rồi bọc crom ao y khliết chanh bì dư tờ xa chùm bò, nâng dư tờ xa dư tờ nê ca nụ tê. Ẩm bơ khô khâu đã bụng đại ca bà phụt lăng, bà hà chì đầm bay bằng co hết, ao cầm lăng và chia thành tay liền bằng trao phèn cá đã kê bàn riệp chấm, giang là o túc ruồi màu hơi, hơi bay tàu pra ẩm pơ hằng xà vinh, đầm bay ở buộc đại cá bàn chế chấm nè căn tình nghị sùa. Person bà kê vô thà cà vê nhê chìm mu là thàn miền lệ khả nạ xòm rùm hơi, một nghĩa là bọc crom cầm tro và chia thành tay cứ chấp ăn uất vì đầm nạ cao mũi tàu đầm nạ cao mũi tiền, chia cà pít. Các bài bước hàng dứt thờ vị thi nâng cùl bầm nông tôi đang ai cả lãng. Hãy nét đặng nông bụ cái, tay ta truyền khuôn chân nít làm bầy tiên dụng phá bởi giáo tổ tám cả lạ thị xã. Kế mình cua dô cho rõ lầm ẩm bì cả cài khai tăng nít. Chỉ mùi nâng cùl bầm nông thằng lái này dứt thờ xa chùm bón, nâng cùl bầm nông này vẹt dứt thờ nìa ca nà mùi nụ tê. Cả án nụ vật đòi prong bởi giật. Nếu dụt tờ xa châm bông, nâng dụt tờ xa nê nê xâm rạp dụt tờ nê ca nà muối, đại kê bàn xâm rắn, nâng chui giang khăn, ôi bàn chục chì. Bát, chúm phục tì phạm pí, chọp tài bản nế, chạm ngay kào chúm nâng án, bàn to nâu chúm phục tì phạm bây, đây bì ca án uvất nà dụ bái rơ bòm rà. Bát, nông, sư phâu ní, phía chán cứ kì mình ôi pra, ẩm pơ hằng xa bà. Trầm trở lại dừng ra hướng xa với tôi chưa chấm băng. Và cả nà chưa chấm băng dừng chanh vì ai bởi vụt dừng mê này ná bù ra thà bị bàl, khoang nâng về triêm con tập với ô ta hời. Và nhá về nâu trông là thà ta dừng ai bằng to chư chấp bàn dù bằng màn trầm bàn tế. Và ta bởi còn hơi dừng ai ra sẽ cầm ở phía chlô bàn bà mà sân chìa. Vì chú bếc, cần là thà dân thuở đòi lùi lẹ, hãy thuở đòi prong bởi dắt cho tì bẩm phật của mọi bài ca. Và lúc này nên mình đã sạp cho tì cổ rộp án. Khi mình xâm bọt mùi, vì cọng đã học lần anh thà chì nẹ vị phía vầy khmênh, và chì cọng nẹ vị phía vầy khmênh. Cứ lộn hong vị tu và thiên này cọng nẹ vị phía vầy khmênh, mà anh ta sẽ lì khét. Sài bằng phư máu lục bú sàn sử vết và thiên vết chú khai vị phục lộ. Cảm mà vật thọ cứ cả sài bằng phư chung bó cả cực cồn thạ vị cá trong cả bọc bùm sử phâu lộc bằng đất cảm lây. Chúng bát hong vị tu và thiên cồn nẹ vị phía vầy khuế xôn thuở cả sài bằng phư nào cả dôl cho rõ lâm dạng thông mùi chung bó cồn dưỡng ruộng tăng chung bát phóng. Tại tôi nâng cao bà bà thạ vị cá bọc bùm sử phâu lộn bình đích cảm lấy nâng cao chặt chánh thạ vị cá. Bà bốc bà đơn miên là tụt tụt bán tàm rồi dạy cá sạp và chú khmai vị phục lộn nâng bực ngày sau tì đập bún mẹ cà rá chnàm bần bún rồi đập rộng bì hiểm bát xôn thua cá bọc sài. Đâm bây cầm ai miên cá phân cho rà lâm miên bây chùm nọc mùi cá tụt tụt bần túc nâng cao bọc bùm sử phâu. Xôm chùm riêng thà, cọm nhạc vị phía vầy khmến, cọm ta chỉ đầy cú mùi, nông ca riêng riêng sở phấu, lộ bản đích cảm lấy tại bản nọc. Chỉ mùi xa mà cúm, xóm phân thì xếp bánh ở vần khmai, hai bùm mến, chỉ nhạc tập tuôn bản túc, nông ca bọc bùm sở phấu lời. Đại cọm nhạc vị phía vầy khmến, cọm ta chuối sập sái, ai xa mà cúm, xóm phân thì xếp bánh ở vần khmai, rồi bỏ lộ muôn xuân ní tại bản nọc.
ពីការគ្រប់គ្រងថាវិការឬការគ្រប់គ្រងថាវិការឬការចំណាយនៃការបោះពុំសភៅជាបន្ទុករបស់សមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែររបស់លោកមួងសូនីដែលក្រុមអ្នកវិភាកវ័យក្មេងមិនបានកាន់ឬតេតតូវនឹងការគ្រប់គ្រងថាវិការសូម្បីតែមួយរៀលសោះឡើយ បីការបែងចែកថាវិការការបែងចែកថាវិការទៀតសោតក៏ជាតួនាទីនិងភារកិច្ចរបស់សមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដោយមិនតេតតងអ្វីជាមួយរូបខ្ញុំបាទនិងក្រុមអ្នកវិភាកវ័យក្មេងមិនតិចសោះឡើយព្រោះខ្ញុំបាទព្រមទាំងក្រុមការងារពុំមែនជាអ្នកកាន់កាប់ថាវិការទេក្រុមយើងខ្ញុំគ្រាន់តែជាអ្នកជួយផ្សព្វផ្សាយឲ្យសមាគមតែប៉ុណ្ណោះ សំកល់ការស្រាវជ្រាវបំភ្លឺនេះគឺកើតឡើងនៅពេលដែលខ្ញុំបានស្ដាប់វិទ្យុពិភពលោកកាលពីថ្ងៃ14មករាកន្លងមកនេះហើយឃើញថាវិទ្យុខ្មែរពិភពលោកក៏ដូចជាក្រុមគ្រួសារលោកបណ្ឌិតកែមលីនៅមានការភ័ន្តច្រឡំចំពោះតួនាទីរបស់ក្រុមអ្នកវិភាកវ័យក្មេងក្នុងការបោះពុំសៀវភៅនិងការចាត់ចែងថាវិការហើយដូចនេះខ្ញុំបាទនិងក្រុមការងារចាំបាច់ត្រូវតែធ្វើការបកស្រាយដើម្បីកុំឲ្យមានការភ័ន្តច្រឡំដែលអាចធ្វើឲ្យមានការប៉ះពាល់ ដល់កិត្តិយសនៃកេរ្តិ៍ឈ្មោះរបស់ក្រុមអ្នកវិភាកវ័យក្មេងម្យ៉ាងវិញទៀតបើចង់ជ្រាបច្បាស់ជាងនេះសូមធ្វើការតាក់ទងសារសួរដោយផ្ទាល់ជាមួយសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរតាមរយៈលោកមួងសូនីលេខទូរស័ព្ទឬអានឡើងវិញពីព័ត៌មាននៅវិទ្យុបរិញ្ញអន្តរជាតិដែលដាក់ចំណងជើងថារហូតមកដល់ពេលនេះមានតែសមាគម សម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរតែមួយគាត់ដែលធ្វើការបោះពុំសភៅលោកបណ្ឌិតកែមលីសេចក្តីរាប់អានពីខ្ញុំបាទហងវិទូប្រធានក្រុមអ្នកវិភាកវិក្កាមបាទរឿងនេះខ្ញុំនិយាយត្រង់ណេះតែម្ដងក៏បានដែរយើងផ្សព្វសម្ភារលោកហងវិទូហើយគឺអ្នកនាងសវណ្ណភូមិបានសម្ភារយើងបានយកមកចាក់ផ្សាយហើយក្នុងនោះលោកហងវិទូនិយាយច្បាស់ពីរឿងលុយរឿងកាក់នឹង ដូច្នេះការមកចេញការផ្សាយបំភ្លឺហ្នឹងជារឿងកំ្លែងទេបាទហើយម្យ៉ាងទៀតយើងក៏ដឹងថាលោកហងវិទូហ្នឹងចេញមុខចេញមាត់រឿងសភៅហ្នឹងមកតាំងតពីអើយមកហើយអញ្ចឹងបញ្ហាទេរឿងហ្នឹងគ្រាន់តែថាគណៈនេះភ្នោរបស់លោកបណ្ឌិតកែមលីហ្នឹងពុំមានដំបូលបាំងទេគេកំពុងតែព្យាយាមរៀបចំកសាងលោកនាងណាដែលពាក់ព័ន្ធនឹងរឿងសព លោកបណ្ឌិតកែមលីក៏សូមជួយក្រឡេកមើលផងបាទគ្រួសាររបស់លោកកែមលីមិនមែនមានតែភរិយានិងបុត្រដែលគណៈនេះនៅឯប្រទេសទី2នោះហើយនោះទេនៅមានម្ដាយជារីរបស់គាត់ហើយនឹងបងប្អូនទៀតបាទប៉ុន្តែរឿងបងនិងប្អូននោះมันចាំបាច់ទៅជួយគេទេគេថាធ្វើម៉េចឲ្យកន្លែងដែលយើងតម្កល់សពដល់ទុកជាបូជនីយដ្ឋានមួយទៅហើយនោះ វាស្រួលបួលបន្តិចកុំឲ្យរខេរខាពេកបាទអរលោកនេះជាទីមេត្រីលោកជីមេងពីកាលីហ្វ័រញ៉ាបាទកាលពីម្សិលមិញខ្ញុំបាទបានប្រកាសថាលោកបានជួយ30ដុល្លារដល់ការទិញសៀវភៅពុំមែនទេបាទមែនទេលោកជួយទៅម្ដាយរបស់លោកកែមលីបាទខ្ញុំនឹងចាត់ការឲ្យក្មេងផ្ញើទៅជូន គួរឲ្យអាណិតដែលគាត់ក៏ស្រឡាញ់កូនរបស់គាត់ចេះមកតាំងពីតូចរហូតដល់បានធ្វើជាបណ្ឌិតនិងបោះបង់កាត់ចោលក៏ក្រមើលហើយខ្ញុំក៏សូមប្រកាសផងដែរថាលោកគឹមច័ន្ទវងពីរដ្ឋ Washington លោកបានផ្ញើមក50ដុល្លារដើម្បីជួយទិញសៀវភៅបាទចែកឬក៏យកទៅតម្កល់ទុកនៅក្នុងបណ្ណាល័យឲ្យក្មេងៗនៅ តាមតំបន់ចុងកាត់មិនយកបានអានបាទនឹងមានកម្មវិធីចែកសភៅឬក៏ទិញសភៅយកទៅដាក់នៅតាមសាលាហេតុការណ៍នេះគឺលោកមាសវន្ធានឹងទទួលបន្ទុកទៅឥឡូវនេះយើងបានប្រាក់ពីលោកគឹមច័ន្ទវង50ដុល្លារពីលោកបងអុកស៊ុំនៃរដ្ឋ Connecticut 30ដុល្លារ30ដុល្លារ ពីលោកបងលាវឆេងហៀតពីកាលីហ្វ័រញ៉ា 20 ដុល្លាររួមទាំងអស់ 100 ដុល្លារហើយបាទលោកនាងណាប្រាថ្នាចង់ចូលរួមឬយ៉ាងណាយ៉ាងណីហ្នឹងខ្ញុំមិនហ៊ានបង្ខំទេទៅតាមសម្រួលបាទតែឃើញយ៉ាចង់ធ្វើស្អីក៏បាទបាទខ្ញុំសូមបញ្ចប់តែត្រឹមនេះចំពោះរឿងលោកហងវិទូនៅមានតទៀតបាទ
Young man tam chin ni rica say day, pantai yung twer a tram trails, a man tram trail to a tram trail lie. Ba, benipinu tanganis, some a wang tapane, some akun, the tams.